លោកអធិការរងខណ្ឌច្បាប់អង្គស្រ័យថារងភិបអយុធធោតែស្នងការដ្ឋានកោបាលរេធានិកភ្នំពេញបំភ្លឺយ៉ាងដូចនេះថាព្រៃមិត្តយតិមេត្រីនេះជាសំណេរទាំងស្រុងរបស់ស្នងការដ្ឋានកោបាលរេធានិកភ្នំពេញសេចក្តីបកស្រាយបំភ្លឺរបស់ក្រុមការងារប៉ូដាមីនក្នុងប្រតិកម្មរដ្ឋាភិបាលនៃស្នងការដ្ឋានកោបាលរេធានិកភ្នំពេញតេតងតានឹង ការចប់ផ្សាយរបស់លោកវរៈសនីតូហេងសវណ្ដារាអធិការរងនគរបាលខណ្ឌច្បារអំពៅថាមានភៀបអយុធធោចំពោះករណីបង្កហឹង្សាមកលើរូបគាត់ដែលកើតឡើងបន្ទាប់ពីមានករណីគ្រោះថ្នាក់ចរាចរណ៍រវាងរົດយន្ត Mazda និងម៉ូតូ Mazda Honda មានសម្ដងរមាក់នៅចំណុចមុខហាងលក់សំភារៈលីហាវ2500ផ្លូវ351ភូមិតង្កូវសង្កាត់និរោធខណ្ឌច្បារអំពៅរាជធានីភ្នំពេញ កាលពីថ្ងៃទី9ខែធ្នូឆ្នាំ2022ម៉ោង16:30នាទីកាលពីថ្ងៃទី9ខែធ្នូឆ្នាំ2022ម៉ោង16:30នាទីមានគ្រោះថ្នាក់ចរាចរណ៍កាត់ឡាងរាវៀងរថយន្តម៉ាក Hyundai ពណ៌ខៀវផ្លាកលេខភ្នំពេញ 2X5704 អ្នកបើកបរឈ្មោះ김행ជនជាតិវៀតណាមជួយម៉ូតូម៉ាក Honda ពណ៌ខ្មៅគ្មានផ្លាកលេខមានសម្ដងរមាក់អ្នកបើកបរឈ្មោះ D ជនជាតិខ្មែរជាកម្មករ នៅចំណិតមុខហាងលក់សម្ភារៈយីហោ2500ផ្លូវ351ភូមិតងៅសង្កាត់នេរោតខណ្ឌច្បាស់អំពើបណ្ដាលឲ្យរថយន្តបៃស្តុកក្រឡៅខាងឆ្វេងនិងកំពិតទ្វាខាងឆ្វេងរួចឈ្មោះប៉ែនផាឡាជាម្ចាស់ម៉ូតូបានចេញមកធ្វើការដោះស្រាយសងការខូចខាតជាមួយម្ចាស់រថយន្តឈ្មោះគឹមហេងចំនួនឈ្មោះ D រួចហើយពេលនោះឈ្មោះប៉ែនផាឡាក៏អស់រមាក់ចូលខាងស្រាប់តែឈ្មោះហេងសវណ្ដារាដែលជាអធិការរងខណ្ឌច្បាស់អំពើ ស្លៀបពាក់សីវលជាម៉ូតូមកដល់ស្គល់ម្ចាស់រថយន្តក៏សួរនំរួចឈ្មោះ김ហេងប្រាប់ថាមានបរិសុទ្ធម្នាក់បើកម៉ូតូសិនដោករបស់បុករថយន្តរបស់ឈ្មោះឌីរួចឈ្មោះហេងសវណ្ណារាពុំបានសួរនំរឿងហេតុដឹងសពគ្រប់អត់ទេក៏ទៅចាប់ទាញដៃឈ្មោះប៉ែនផាឡាមិនអោយអស់ម៉ូតូចេញទៅណាហើយក៏ឆ្លុបរកកាយគ្នារួចឈ្មោះហេងសវណ្ណារាក៏ចេះឈ្មោះប៉ែនផាឡាថាអាច័យមរាយថែមទាំងទាញទាញកោអោព្រតាយប្រតោកគ្នា រុយឈ្មោះប៉ែនផាឡាវីឈ្មោះហេងសវណ្ដារារបូកក្បាលមួយកន្លែងនឹងបែកមាត់ចំណែកឈ្មោះប៉ែនផាឡារបូកកំភួនដៃខាងស្ដាប់បន្ទាប់ពីការភ្លាមសមត្ថកិច្ចចុះអន្តរាគមហៅឈ្មោះហេងសវណ្ដារានិងឈ្មោះប៉ែនផាឡាមកទីស្នាក់ការប៉ុស្តិ៍នគរបាលរដ្ឋបាលនិរោធដើម្បីធ្វើការសាកសួររុយបញ្ជូនមកអធិការដ្ឋាននគរបាលខណ្ឌច្បារអំពើក្រៅពីធ្វើការសាកសួររុយសមត្ថកិច្ចបានសុំគោលការណ៍ទៅលោកហេងភេងព្រះរាជអាញ្ញារងនៃអាយកាអមសាលាដំបងរាជធានីភ្ន ដើម្បីឃាត់ខ្លួនឈ្មោះប៉ែនផាឡានៅអធិការដ្ឋាននគរបាលខណ្ឌច្បារអំពើប្រហែលមួយម៉ោងក្រោយមកលោកប្រធានអាជ្ញារងក៏តេកទោមមកអធិការនគរបាលខណ្ឌច្បារអំពើដើម្បីធានានឹងធ្វើកិច្ចសន្យាឈ្មោះប៉ែនផាឡាឲ្យត្រឡប់ទៅលំនៅឋានវិញជាបណ្ដោះអាសន្នបច្ចុប្បន្នសមត្ថកិច្ចបានកំពុងកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់យកស្ដាយសំណុំរឿងត្រូវបានបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញ ច umnat ka banta phnai chbab nang trau anuvat chompu kha anuyat ao chun mongko dael mien netthanie nang phver kaich sanraya ao tralop te ke hathan veng che banah asan che ka anuyat robas lok preah reach anya rong